បើយើងនិយាយអំពី Bugatti យើងនឹកឃើញដល់រថយន្តលុយស្រី hypercar ដែលបំពាក់មកជាមួយនឹងម៉ាស៊ីន16 ពីស្តង់ទម្រាប់ជា SW ហើយភ្ជាប់មកជាមួយនឹង Turbo 4ដែលធ្លាប់ជារថយន្តដែលមានល្បឿនកម្ពស់លឿនជាងគេបង្អស់នៅលើโลกផងដែរតែចំណងស្នេហារវាង Bugatti ជាមួយនឹងងាររថយន្តដែលលឿនជាងគេលើโลกនោះត្រូវបានដណ្ដើមទៅវិញដោយ Koenigsegg ដែលប្រើប្រាស់ត្រឹមតែម៉ាស៊ីន V8 Twin Turbo តែប៉ុណ្ណោះម៉ាស៊ីនរបស់ Koenigsegg ទូចប៉ិតមែនតែអ្វីដែលធ្វើឲ្យ Koenigsegg ឈ្នះ Bugatti នោះគឺដោយសារតែកត្តាទម្ងន់ដោយសារតែ Koenigsegg មានទម្ងន់ស្រាលជាង Bugatti វាធ្វើឲ្យ Koenigsegg ស្ទុះជាងនិងមានល្បឿនកម្ពស់លឿនជាងទោះបីជា Bugatti មានកម្លាំងលើ Koenigsegg ក៏ដោយសម្រាប់ខ្ញុំ Bugatti មិនខុសពីអូនម៉ាប់ម៉ាប់នោះទេព្រោះថាខ្ញុំមិនដែលគិតថា Bugatti អាចសម្រក់គីឡូរថយន្តរបស់ខ្លួនឲ្យនៅសល់ក្រោម1500គីឡូបាននោះឡើយតែថ្ងៃនេះគំនិតមួយនេះឡើងមាននៅក្នុងខួរក្បាលខ្ញុំទៀតហើយសូមស្វាគមន៍មកកាន់វត្តមានហាយប្រការថ្មីរបស់ Bugatti គឺ BugattiBullet.សំណួរដែលគ្មានចម្លើយដែលបានចោទសួរថាបើ Bugatti ផលិតរថយន្តដោយប្រើប្រាស់នៃម៉ាស៊ីន W16 ដែលជា DNA របស់ Bugatti ឲ្យអស់ផលិតភាពដោយមិនគិតពីផាសុកភាពនិងប្រណិតភាពដូចជាពពួក Ferrari fxxk Evo ឬក៏ McLaren Senna GTR តើរថយន្តនោះវានឹងអស្ចារ្យប៉ុណ្ណាតែពេលនេះយើងបានទទួលចម្លើយហើយដែលវាគឺជា Bugatti Bullet Track Only Hypercar ថ្មីរបស់ Bugattiបើយើងទៅតាមទិន្នន័យដែល Bugatti បាន analyze តាមកុំព្យូទ័របានឲ្យដឹងថាអាវុធលើផ្លូវប្រណាំងថ្មីមួយនេះអាចរត់ជុំវិញទីលានប្រណាំង24 hour អស់ល្មងដោយចំណាយរយៈពេលត្រឹមតែ 3.07 នាទីតែប៉ុណ្ណោះដែលរយៈពេលប៉ុណ្នេះគឺមិនទាន់មានរថយន្តប្រណាំង LMP1 ណាអាចធ្វើបាននោះទេ Bugatti Bullet វាគឺជា hypercar ដែលឯកាមិនខុសពី Aston Martin Vulcan Ferrari fxxk Evo McLaren Senna GTR ក៏ដូចជា admin លឹបប៉ុន្មាននោះទេព្រោះថាវាមិនអាចបើកបរតាមផ្លូវឲ្យស្របច្បាប់ដូច Bugatti Chiron ធម្មតាបានឡើយហើយក៏មិនអាចយកទៅប្រណាំងដោយរថយន្តប្រណាំង LMP1 បានដែរគឺវាសម្រាប់តែជិះក្នុងទីលានប្រណាំងដើម្បីជាការកំសាន្តតែប៉ុណ្ណោះទោះបីជាមិនមានក្របខ័ណ្ឌសម្រាប់ប្រកួតដោយ LMP1 ក៏ដោយក្តីក៏ Bugatti Bullet ប្រើប្រាស់នៅ DNA ដោយរថយន្តប្រណាំង LMP1 ផងដែរនោះគឺមានន័យថាក្នុងការផលិត Bugatti Bullet គឺបានប្រើប្រាស់នៅគ្រឿងផ្សំសំខាន់សំខាន់3ក្នុងការផលិតដោយ LMP1 ដែរដែលគ្រឿងផ្សំទាំងអស់នោះមានដូចជាការកាត់បន្ថយទម្ងន់របស់រថយន្តឲ្យអស់ផលិតភាពការសិក្សាយ៉ាងម៉ត់ចត់លើ Aerodynamics និងការបញ្ចេញនៅកម្លាំងទាំងអស់របស់ម៉ាស៊ីនដែលបំពាក់នៅលើរថយន្តដែលយើងនឹងនិយាយអំពីចំណុចទាំងអស់នោះនៅក្នុងវីដេអូមួយនេះសម្រាប់ប្រព័ន្ធបញ្ជូនកម្លាំងរបស់ Bugatti Bullet ត្រូវបានឌីហ្សាញឡើងវិញដើម្បីឲ្យវាសមស្របជាមួយនឹងការប្រើប្រាស់នៅក្នុង race track ទាំងម៉ាស៊ីននិងប្រអប់លេខត្រូវបានយកមកអភិវឌ្ឍសារឡើងវិញដើម្បីឲ្យម៉ាស៊ីនថ្មីនេះអាចរោបានខ្លាំងជាងមុនម៉ាស៊ីន W16 ចំណុះ8លីត្រ Turbo 4ត្រូវបានបំពាក់មកជាមួយនឹង Turbo ថ្មីដែលឌីហ្សាញជាពិសេសដែលអាចបង្កើនបរិមាណខ្យល់ឲ្យម៉ាស៊ីនបានច្រើនជាងមុនក៏ដូចជា intake ដែលឌីហ្សាញមកឲ្យខ្យល់ហូរបានល្អជាងមុននិងប្រព័ន្ធស៊ីម៉ាំងដែលស្រាលជាងមុននិងអាចឲ្យផ្សែងចេញពីរថយន្តបានលឿនជាងមុនដោយសារតែទទួលបាននូវការអាប់ក្រេតលើផ្នែកទាំងនេះហើយដែលធ្វើឲ្យម៉ាស៊ីនដែលបំពាក់នៅលើ Bugatti បាក់ទឹកដោះមួយនេះអាចផលិតកម្លាំងបានរហូតទៅដល់1824 horsepower និងកម្លាំងថករហូតទៅដល់1850 Newton metre បើសិនជាយើងចាក់សាំងសម្រាប់រថយន្តប្រណាំងដែលមានអុកតាន110បើយើងទៅតាម Bugatti បានឲ្យដឹងថា Bugatti Bullet មានល្បឿនកម្ពស់លើសពី500គីឡូម៉ែត្រក្នុងមួយម៉ោងចំណាយរយៈពេលត្រឹមតែ 2.17 វិនាទីតែប៉ុណ្ណោះសម្រាប់ការបង្កើនល្បឿនពី0ទៅ100គីឡូម៉ែត្រក្នុងមួយម៉ោងនិងអាចរត់ពី0ទៅ500គីឡូម៉ែត្រក្នុងមួយម៉ោងត្រឹមតែរយៈពេល 20.16 វិនាទីតែប៉ុណ្ណោះដោយសារតែម៉ាស៊ីនថ្មីនេះមានកម្លាំងខ្លាំងជាងមុនក៏ដូចជាសមត្ថភាពក្នុងការបង្កើនល្បឿនកាន់តែស្ទុះជាងមុនដូចនេះហើយទើបប្រព័ន្ធប្រេងលំអិលនិងប្រព័ន្ធបញ្ចុះកម្ដៅត្រូវបានយកមកអភិវឌ្ឍសារជាថ្មីដោយទីយើងបានដឹងហើយថាដោយសារតែទម្ងន់ទើបធ្វើឲ្យ Bugatti ត្រូវបានបែកបាក់គ្នាជាមួយនឹងងាររថយន្តលឿនជាងគេលើโลกអញ្ចឹងហើយ Bullet គឺជាការបង្ហាញសេចក្តីឲ្យក្រុមហ៊ុនដតីបានដឹងថា Bugatti អាចផលិតរថយន្តបានស្រាលប៉ុណ្ណាដើម្បីធ្វើឲ្យរថយន្តមួយនេះអាចស្រកទម្ងន់ពី1996គីឡូមកត្រឹមតែ1240គីឡូ Bugatti បានប្រើប្រាស់នៅប៊ូឡុងទីតាញោមទាំងស្រុងសម្រាប់ការផ្គុំ Bullet និងបំពាក់មកជាមួយប្រាំងដែលមានទម្ងន់ត្រឹមតែ 2.4 គីឡូតែប៉ុណ្ណោះក្នុងមួយកាលីប៉ឺនិងយ៉ាន់មញ៉ៃសូមដែលផលិតដោយ OZ គ្រឿងបង្គុំជាច្រើនត្រូវបានផលិតពីទីតាញោមពិសេសដែលប្រើប្រាស់ក្នុងវិស័យអវកាសនឹងផលិតមកឲ្យមានប្រហោងក្នុងដើម្បីកាត់បន្ថយទម្ងន់មិនខុសគ្នាពី Bugatti Type 35ដែលជារថយន្តប្រណាំងជោគជ័យបំផុតរបស់ Bugatti នោះទេគឺវាបានឈ្នះការប្រកួតរហូតដល់2000ដងក្នុងរយៈពេល6ឆ្នាំគ្រឿងបង្គុំជាច្រើនរបស់ Bugatti Bullet ត្រូវបានផលិតមកដោយប្រើបច្ចេកវិទ្យា 3D Print ដែលជាបច្ចេកវិទ្យាចុងក្រោយបំផុតសម្រាប់ការផលិតគ្រឿងបង្គុំដែលវាធ្វើការដោយ Laser បាញ់ផ្សាភ្ជាប់ម្សៅលោហៈម្ដងមួយស្ទាប់ម្ដងមួយស្រទាប់ដើម្បីឲ្យចេញជារូបរាងរបស់គ្រឿងបង្គុំ
ជាក់ស្ដែងដូចជាចុងស៊ីម៉ាំងរបស់ Bugatti Chiron Passport ដែលចុងស៊ីម៉ាំងរបស់វាកើតចេញពីការប្រេនម្សៅលោហៈចំនួន4220ស្ទាប់ដើម្បីឲ្យចេញជារូបរាងគ្រឿងបង្គុំមួយចំនួនដែលបំពាក់នៅលើ Bugatti Bolide ស្ដើងមែនទែនគឺវាមានកម្រាស់ត្រឹមតែ 0.5 មីលីម៉ែត្រតែប៉ុណ្ណោះតែដោយសារតែការប្រើប្រាស់នៅរូបធាតុថ្លៃថ្លៃនិងបច្ចេកវិទ្យាទំនើបទំនើបទោះបីជាវាមានកម្រាស់ប្រហែលនឹងកម្រាស់កញ្ចក់របស់មនុស្សយើងក៏ដោយក៏វាមាននៅ Tensor Strength រហូតដល់1250 Newton per square millimeter មានន័យថាទីតានញោមដែលប្រើប្រាស់សម្រាប់ផលិតគ្រឿងបង្គុំរបស់ Bugatti Bolide ដែលមានទំហំប្រហែល1មីលីម៉ែត្រគឺអាចទ្រទម្ងន់បានជា127គីឡូគឺស្មើនឹងគីឡូរបស់អូនមក2ដងទៅហើយជាក់ស្ដែងដូចជា Push Rod ដែលប្រើសម្រាប់បញ្ជូនចលនាពីកង់ទៅកាន់បូមគឺមានទម្ងន់ត្រឹមតែ100ក្រាមតែប៉ុណ្ណោះតែវាអាចទ្រនៅទម្ងន់បានរហូតដល់ 3.5 តោនគឺស្មើនឹង Bugatti Chiron ទៅកាត់ពីលើរហូតដល់ទៅ2គ្រឿងឯណោះ Yes basically two Chirons Hybrid component ដែលមានដូចជាឡាបចម្លងចលនាមួយនេះគឺត្រូវបានបង្កើតមកដោយការផ្សំពី Carbon Fiber និង Titanium ដែលធ្វើឲ្យវាធន់នឹងកម្ដៅរហូតដល់260អង្សាគឺប្រហែលនឹងសីតុណ្ហភាពខ្លាំងដែលបំពងជែកជាននេះទៅហើយដោយសារតែការប្រើប្រាស់នៅការលាយរូបធាតុពីរផ្សេងគ្នាដែល Bugatti ហៅថា Hybrid component នេះឯងវាបានជួយកាត់បន្ថយនៅទម្ងន់រហូតដល់ 1.6 គីឡូដែលវាបានកាត់បន្ថយនៅ Rotation Mass ដែលវាជួយឲ្យម៉ាស៊ីនរបស់យើងមាន RPM ខ្ពស់ជាងមុន Bugatti Bolide មានកម្លាំងរហូតដល់1824 horsepower និងទម្ងន់ត្រឹមតែ1240គីឡូតែប៉ុណ្ណោះអញ្ចឹងហើយការរក្សាដើម្បីឲ្យរថយន្តមួយនេះនៅអឹបជាប់ផ្លូវមិនថាពេលបើកបរលបឿនលឿនឬក៏ corner មិនមែនជារឿងធម្មតានោះទេដូចនេះហើយទៅ Bullet ត្រូវបានរចនាមកជាមួយនឹងការសិក្សាលើ aerodynamic យ៉ាងយកចិត្តទុកដាក់ដែល aerodynamic របស់វាអាចផ្លិតនៅ downforce សរុបបានរហូតដល់2600គីឡូកាត់ទៅជាង2តោនកន្លះដែលកម្លាំងសង្កត់800គីឡូត្រូវបានបង្កើតនៅផ្នែកខាងមុខនឹង1800គីឡូត្រូវបានបង្កើតនៅស្លាបខាងក្រោយដែលវាប្រៀបបានដូចជាការយកលុយស៊ី NH200T បូកជាមួយនឹងអ្នកបើកបរម្នាក់ទៀតយកទៅសង្កត់ពីលើស្លាបខាងក្រោយអញ្ចឹង Bugatti គឺតំណាងឲ្យការអភិវឌ្ឍទៅមុខជានិច្ចដូចនេះហើយទៅ Bugatti Bolide បានប្រើប្រាស់នៅបច្ចេកវិទ្យា Mappable Outer Skin នៅលើ Roof Scoop ដែលផ្ទៃរបស់ Roof Scoop មានសភាពរលោងស្អាតធម្មតានៅពេលលបឿនយឺតតែនៅពេលលបឿនលឿននោះវានឹងមានគ្រាប់ពកលេចឡើងដែលវាជួយកាត់បន្ថយ Drag ដែលកើតឡើងនៅពេលខ្យល់បក់ទប់ជាមួយនឹងរថយន្តរបស់យើងបានរហូតដល់ 10%Bugatti មានតម្លៃចេញពីរោងចក្រទាបបំផុតគឺជាង3លានដុល្លារតែអាយុជីវិតរបស់ម្ចាស់ Bugatti គឺមានតម្លៃលើសនឹងរាប់រយដងអញ្ចឹងហើយបានជាសាក់សីរបស់ Bugatti ត្រូវបានឌីហ្សាញមកជាពិសេសដើម្បីការពារអាយុជីវិតអ្នកបើកបរដូចនេះហើយទើប Carbon Fiber ដែលមាន Stiffness រហូតដល់350000 Newton Meter per square millimeter ត្រូវបានជ្រើសរើសយកមកប្រើប្រាស់សម្រាប់ការផលិតសាក់សីមានន័យថាទោះបីជាយើងយកទម្ងន់ជាង35តោនទៅសង្កត់លើផ្ទៃកាឡា1មីលីម៉ែត្រការ៉េរបស់សាក់សី Bugatti Bolide ក៏ដោយក្តីក៏វាមិនធ្វើឲ្យសាក់សីរបស់ Bugatti Bolide ខូចរូបរាងដែរ Bugatti Bolide មិនត្រឹមតែលយតែបច្ចេកវិទ្យានោះទេសម្រាប់ខ្ញុំការឌីហ្សាញរថយន្តមួយនេះគឺតែកភ្នែកខ្ញុំមែនទែនដោយសារតែដូចដែលយើងបានឃើញនៅអសរ X ជាច្រើនហើយទាំងខ្ញុំក៏ដូចជាអ្នកទាំងអស់គ្នាគឺសុទ្ធតែ fan អសរ X តែអសរ X នេះគឺជាអសរ X ដែលយកលំនាំតាម X Plan ដែលមានលបឿនលឿនជាងសម្លេងកុំគិតអ្វីផ្ដេសផ្ដាសវីដេអូរបស់យើងបានមកដល់ទីបញ្ចប់ហើយសូមជួយ Share ក៏ដូចជា Subscribe Channel Delux Cambodia ផងដើម្បីគាំទ្រដល់ពួកយើងក្នុងការផលិតវីដេអូថ្មីៗបន្តទៅមុខទៀត